អូបងប្អូនស្គាល់ទេនេះកែផ្លែស្ពឺស្ពឺធម្មជាតិផ្អែមស្ពឺនេះអូផ្កាវាឡើងស្អាតស្អាតមែនទែន Dad. ផ្កាវាផ្លែច្រើនដើមទូចផ្លែឡើងប្រក់ ម៉ាអូនចង់ញ៉ាំមកធំនេះ អឺឆ្ងាញ់ណាស់ផ្អែមអត់ទាន់ទុំទេអត់ទាន់ញ៉ាំបានទេអាធំធំកូនបេះញ៉ាំមកហើយសំខាន់ផ្កាវានេះផ្កាវាគឺស្អាតមែនទែនតែម្ដង ឃ្លានណាម៉ាម៉ា អូនឃើញទេផ្កាវាគឺស្អាតអត់ អូនចង់ញ៉ាំមកជូជូម៉ាអូនចង់ញ៉ាំស្ពឺជូជូ ផ្លែដល់មេឃ ម៉ាហូ អូម្ទេសម្ទេសក៏ល្អដែរណាម្ទេសគាត់តែភ្លៀងមកវិញស្រស់ញញឹមតែម្ដងតែសិតតែស្មៅ